បឹង ហេចកក អូន ម៉ែ ហើយ ក្មួយ អី ហ្នឹងអាហ្នឹងអាហ្នឹងអាអាអាមកអង្គុយជួយមួយថ្ងៃវល់គ្នាអត់មានវិចបាយវិចទឹកឲ្យមកហ្នឹងអាហ្នឹង អញ្ចឹងវាពឹងពេកអាហ្នឹងពឹង ប្រាប់ឲ្យតើអាការស៊ូទេកុំពឹងអាត្រីស៊ូមានសាច់គោយកសាច់គោមានបាយយកបាយមកកុំកុំពឹងទេស៊ូ វាពិបាកណាស់តា ត្រីស៊ីទំទូច អឺ ហូតាយកត្រីសិនយកត្រីសិនត្រីស៊ីទូច ត្រីស៊ីទូចអើយ អូយតយ យេអូយអើយតាអីប្រាប់អញថាស្បូនណាស្បូនណាហើយឥឡូវកុំថាមេបឹងអាថាកូនបឹងមិនឃើញ អាអញធម្មតាមកអង្គុយម្នាក់ឯងតាណាថត់តែឆ្ដោសតានេះឲ្យបំប៉ិនផ្លូវមួយសម្រាប់គីឡូឲ្យតែមានគ្នាសូចអត់មានអាឆ្កែណាមកខំនឹងទងប់ណាអូ ណាយើងអួតពេកទេយើងអួតពេកតាតាយើងអួតពេកវាអៀន វាមិនអៀនអានេះប្រហែលជាវាឆ្អែតឆ្អន់ជាមួយនឹងតុង មានអាត្រីខោឆ្លើយណាវាឡើងមកធ្វើមាត់ជីបជីបដាក់យើងវាសួរថាពីណាលាក់នុយពីណាលាក់នុយ អាអើបោនឹងថាទូចទេកម្រងយើងគឺយើងយកត្រីធំយើងមិនស៊ូយកត្រីទូចទេណាតា ធំ យើងស៊ូយកឆ្ដោយទេនោះយកឆ្ដោយកឆ្លាមនោះ ឆ្លាមបឹងឯងឆ្លាមបឹងឯង ឆ្លាមបឹងហ៎ អូ អញតាស៊ីស៊ីតន់តន់ស៊ីមិនតន់អញលើកតុងយកទៅកំពងហើយកុំកុំចូលមើល តែ អញ តែឯងជឿឯងធ្លាប់ស្ទួយបានមឹកបឹងមឹកបឹង មានមឹកបឹងដែរ មានមឹកបឹង ហេចកកចកតាចក ចកោ ចកចកចកជួយជួយជួយតាជួយជួយជួយអើយ អូន ម៉ែ ហើយ ក្មួយ អី ហ្នឹងអាហ្នឹងអាហ្នឹងអាអាអាមកអង្គុយជួយមួយថ្ងៃវល់គ្នាអត់មានវិចបាយវិចទឹកឲ្យមកហ្នឹងអាហ្នឹង អញ្ចឹងវាពឹងពេកអាហ្នឹងពឹង ប្រាប់ឲ្យតើអាការស៊ូទេកុំពឹងអាត្រីស៊ូមានសាច់គោយកសាច់គោមានបាយយកបាយមកកុំកុំពឹងទេស៊ូ ឥឡូវតែពឹងអីស្អីអញប្រាប់ហើយតែពួកអាលេងត្រីលេងទូចហ្នឹងវាពិបាកណាស់តា ត្រីស៊ីទំទូច អឺ ហូតាយកត្រីសិនយកត្រីសិនត្រីស៊ីទូច ត្រីស៊ីទូចអើយ អូយអូយបានហើយ តាហេហេ តោតោតោ យេអូយអើយ ជោគជ័យហើយជោគជ័យហើយស្មាត់បឹងតមកស្មាត់បឹងតមកចូលចូលមួយចូលមួយ តើយើងតើអួតគេ ជោគជ័យហើយអ្នកភូមិមកសុំទួចបានច្រោក ខ្នាតដោយ បឹងតមកមួយហើយចូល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 ឲ្យជួយមាញ់ជួយមាញ់ជួយមាញ់ មាញ់ហ្នឹងមាញ់ មាញ់ និយាយដល់នុយនុយ បឹងតមកមកខ្សែខំឲ្យដាក់នុញតុងនុញតុង អីអីត្រីប្រាប់ថាស្នូពោតក៏មិនស៊ីដែរឲ្យតែស្ទួយមក មិនអង្គុយអត់ប្រយោជន៍ទេមិនចេះតែអង្គុយមកអង្គុយសួរយកត្រីគាត់ថាមានថ្ងៃស៊ីមានថ្ងៃអត់តែប៉ុណ្្នឹងឯង ចាំប្រាប់ណាចាំប្រាប់ណាដៃស្មាត់ហ្មងដៃស្មាត់ហ្មង មួយតែ6 7ខាំឯងមួយតែ6 7ខាំឯង2 1គីឡូត្រី2 1គីឡូនុញតុងនុញតុងមាញ់ ពីយ៉ាម្ដាយមិនឃើញបងណាញអត់និយាយថាទៅស្ទូចត្រីតាំងពីព្រឹកអត់មានឃើញសោះហ្មងណា ខ្ញុំមិនដឹងទេប្តីបងឯងមិនសួរខ្ញុំខ្ញុំមិនដឹង ចាចាញ់ទៅណាមើលណាមិនឃើញប្តីខ្ញុំអត់ ឯងរវល់ពីតតែងនំនេះមានពេលណាតែមើលប្តីឯងហើយប្តីតែមួយមើលមិនជាប់អូអានេះវើយ៉ាប់ហ្មងហើយតែបាត់ប្តីទៀតអា បាត់ប្តីទៅស្ទូចត្រីមួយថ្ងៃអត់ទាន់ឃើញមកសោះចាញ់មកទៅទិញនំទិញនំអីគេ អូនំពិសេសផ្ទះចែកចំណាំទិញតែរហូតប្តីចែកក៏ចូលចិត្តហ៎នេះគេហៅនំម៉ាយប៊ីស្គីតញ៉ាំជាប្រចាំអស់អត់បានទេអត់អស់ទិញអស់ទិញអស់ទិញហើយ អូចាមើលទៅតំណងចាហើយចាញ់ទិញពីណាមក អីមិនឲ្យតំណងមិនម៉ីហើយម៉ីនេះនំម៉ាយប៊ីស្គីតនេះអត់ខ្វះកន្លែងលក់អត់ខ្វះកន្លែងទិញទេអូនហើយ25ខេត្តក្រុងម៉ាតផ្សារទំនើបចាប់រួយកន្លែងណាក៏មានលក់ដែរហើយសំខាន់ណាស់មានរហូតដល់4រសជាតិអញ្ចឹងណាអូននេះបងប្រាប់ប្តីអានេះរសជាតិស្រូវសលៃហើយនេះវិញរសជាតិស្រូវសលៃដូចគ្នាដែរតែប្រភេទរសជាតិស្រូវសលៃម៉ត់អញ្ចឹងណាពីររសជាតិបាត់អាបើជ្រុលសួរជួយកាន់បន្តិចណាហើយមីអូនជួយកាន់ម្នាក់មួយមកហើយមួយវិញទៀតអានេះវិញរសជាតិតាពាំងបាយជូរក្រៀមអញ្ចឹងតែគ្រប់រសជាតិនីមួយៗគឺថាឆ្ងាញ់ដូចដូចគ្នានៅសល់មករសជាតិចុងក្រោយនេះរសជាតិសូកូឡាអូននំម៉ាយប៊ីស្គីតនេះរសជាតិឆ្ងាញ់ហើយសំខាន់ជួយដល់សុខភាពច្រើនណាស់ណាបងប្រាប់នេះសម្បូរទៅដោយសរសៃ fiber នៅក្នុងនំហ្នឹងអញ្ចឹងណាអូនហើយមួយវិញទៀតជួយទៅដល់ប្រព័ន្ធរំលាយអាហារទៀតគ្មានជាតិខ្លាញ់គ្មានជាតិកូលេស្តេរ៉ុលទេអញ្ចឹងញ៉ាំនំម៉ាយប៊ីស្គីតនេះទទួលបានរសជាតិឆ្ងាញ់ហើយសំខាន់ជួយដល់សុខភាពយើងច្រើន តំណង ហើយណែបងមើលពួកណៃអ្នកឆ្លាញ់រឿងឆ្លាញ់សុខភាពវិញញ៉ាំទៅដោយសារអីពេលផឹកផឹកឡើងបើសិនជាយើងអត់ទាន់បាយផឹកបាយអីញ៉ាំតាមមួយប្រទេសពីរប្រទេសទឹកមួយកែវនឹងពោះបារីអូន ឥឡូវបើចូលឆ្អែងប្រាប់អី អីចែកឲ្យពីរសជាតិនេះមក អូយទៅទិញខ្លួនឯងទៅណែចាប់ព្រួយយើងក៏មានដែរបងខ្ជិលទិញណា ចា ទិញខ្លួនឯងទៅអត់ពិបាករកទិញទេអឺបើថាមិនមិនទេបងប្រាប់ថ្ងៃកម្មវិធីផ្ទះបងហ្នឹងក៏បងទិញនំហ្នឹងដាក់ទទួលភ្ញៀវដែរតើអត់ចាំពេលក្រោយណាចាត់ចែងទិញខ្លួនឯងទៅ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 ប្រញាប់ណាតាសិនហើយ បាទចាបងហើយនេះទៅស្ទូចត្រីយូរអើយយូរ ស្ទូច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 នេះគេរគេរគេនេះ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 គេត្រី ឃើញឃើញហើយពួកឯងទៅស្ទូចត្រីមិនឃើញប្តីខ្ញុំមកប្តីខ្ញុំគាត់ទៅស្ទូចត្រីដែរ បាយមកណៃញ៉ា ចា មួយយើងនេះក្នុងហ្នឹងណាប៉ា អឺអាមួយស្លាប់នឹងអញខ្លាចអស់ពេកអញបោះធ្លាក់ទឹកបាត់ហើយ ប្តីបងឯង ព្រឹកឈឹងមក មិនអីហ្នឹងហ៎ អូយណៃមើលមិញបងដើរមាត់បងមកពីស្ទូចត្រីនេះដើរដើរស្លាប់ញាក់ពីស្លាប់នោះមិនដែលកដាក់បងហ៎ណៃមើលមិនដឹងថាហើយត្រីលូតមកនឹងត្រីទាញហ្នឹង តើតើអូអមអមអមលាអមលាបញ្ញាប់កម្មវិធីគេនេះបញ្ញាប់កម្មវិធីគេនេះ លើក្រោយកុំគេកុំឡប់ទៀតបងណាអូនណាអូយអូយអូយ ចឹង អូយអូយអូយ អេប្រពន្ធនៅនេះ ណាពុំណាពុំអូយអូយណាពុំ ប្រពន្ធនៅនេះ តោះតោះ ញ៉ាំថាកុំអីស្ទូចត្រីហ្នឹងមក អូយស្លាប់អូយ សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចង់ទិញនំម៉ែប៊ីស្គីតមិនថាបងប្អូនយកទៅលក់បន្តឬក៏បងប្អូនទិញទៅហូបទេបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ 016 220 550 ចាអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាជាមួយនឹងនំម៉ែប៊ីស្គីតរបស់យើងគឺថាមាន4រសជាតិមានរសជាតិសូកូឡាមានរសជាតិស្រូវសលៃម៉ោះជាមួយនឹងរសជាតិស្រូវសលៃក៏ដូចជារសជាតិតាពាំងបាយជូរក្រៀមចង់បញ្ជាក់ថាទាំង4រសជាតិនេះថាឆ្ងាញ់ទាំងអស់សំខាន់នំម៉ែប៊ីស្គីតរបស់យើងគឺសម្បូរទៅដោយសរសៃ fiber ជួយសម្រួលទៅដល់កាពះពោះវៀនអញ្ចឹងងាយស្រួលក្នុងការរំលាយអាហារហើយមួយទៀតអត់មានជាតិខ្លាញ់ហើយក៏អត់មានជាតិកូលេស្តេរ៉ុលដែរអញ្ចឹងបច្ចេកទេសចំនួនកញ្ចប់នេះគឺទម្ងន់250ក្រាមអញ្ចឹងពុកម៉ែបងប្អូនទាំងនេះអាចរកទិញទិញបានគ្រប់ទីកន្លែងទាំងអស់និយាយរួមគឺ25ខេត្តក្រុងកន្លែងណាក៏មានលក់ដែរអញ្ចឹងមួយកេសមាន24កញ្ចប់ណាបងប្អូនទាំងគ្នាញ៉ាំនំម៉ាយប៊ីស្គីតគឺទទួលបានសុខភាពល្អ។